là làm chắc đây luôn. Lại đây về. Hôm nay mà mặt trời nữa mà. Nó đã spin cắt chứ rồi đã. Tại là ơi nó. Chuyện đã chung một khóc mày này. Cái hòm lòng lắm. Để lường. Bỏ cái tí. Để châu. Nguyên nó sẽ bắt rồi. Nên nó nó khai
វាដល់កាក៏ខ្ញុំចេះឃើញជើងមើលវិញដល់ចូលទេប្រទេសបតាទៅយកមកកាត់ទុកបណ្ដោយហើយដាក់តាមទឹកចើងតែនឹងចងបានតែយកខ្សែចងដាក់ក្នុងវិញតែចឹងហើយខ្សែនោះកាត់យកចងហ្នឹងតែសូនចងក្តោបខ្នេះវិញហ្នឹងអើមកនេះអូផៃផៃយ៉ាងទៅផៃគេផៃមកតែពូណែតែនេះហើយមកប្រកាយ៉ាងប្រកាយគាត់ណាស់ប្រកាយគាត់ណាស់ទៅវាឆោងបានទេញបានតដែរកាត់លឹកចេញឡើងវិញគេអង្គក់លឹកលឹកនេះពេលតែវាពេលវាជិះឡើងយកមកកណាត់ចង់ដល់ទេបងតើដល់តើដល់ឡាហៅមកទេទៅលេងផ្ទះបិទផ្ទះវែងខ្លះទៅកំប៉ុនដើរលេងពេកទៅបាក់បាត់ចានពេកចាំនេះមុំ4ដើមនេះវិញវិញហ្មងមានសងទេនឹងអូតាហេងអូហ្នឹង